សូមអធិស្ឋានលោកចាស់គ្រប់ព្រះអង្គសូមនិមន្តក្រោយហើយបែរភៈមកទិសខាងកើតញោមក៏ដូចគ្នាដែរបាទបែរបានណាញោមណាសូមអនុមោទនា សាធុ ទីនេះគណៈអធិបតីទាំង3ព្រះអង្គបានកំពុងតែនិមន្តទៅកាន់ព្រះសម្មាសម្ទីតាំងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រថាប់ដើម្បីបានបូជានៅព្រះសកលទេវរីនិងគ្រឿងសក្ការៈជាគណៈអធិបតីប្រកបដោយប្រតិមេត្តាប្រតិអនុគ្រោះប្រកបដោយប្រតិជ្រះថ្លាចំពោះគុណរបស់ព្រះសម្មាសម្ពុទ្ធដូច្នេះសូមគណៈលោកចាស់ញាតិញោមបងប្អូនពុទ្ធបរិស័ទរីករាយត្រេកអរជ្រះថ្លាចំពោះកិច្ចបូជានៅព្រះសកលនវរីក៏ដូចជាគ្រឿងសក្ការៈថ្វាយចំពោះព្រះសម្មាសម្ពុទ្ធនាឱកាសពេលនេះសូមរីករាយត្រេកអរជ្រះថ្លាអនុមោទនា សាធុ ពុទ្ធបូជាមហាតេជោបូជាព្រះពុទ្ធមានតែជាច្រើនធម្មបូជាមហាបញ្ញោការបូជាព្រះធម៌បាននូវបញ្ញាច្រើនសង្ឃបូជាមហាធនៈការបូជាចំពោះគុណរបស់ព្រះសង្ឃរមែងបាននូវទ្រព្យច្រើនសូមរីករាយត្រេកអរជ្រះថ្លាចំពោះកិច្ចបូជាចំពោះគុណព្រះសម្មាសម្ពុទ្ធគ្រប់ព្រះអង្គគ្រប់គ្នាអនុមោទនា សាធុសាធុ រតនៈឯណាមួយក្នុងលោកនេះ នេះសូមជូនដល់ទេវតាមនុស្ស ពុំស្មើនឹងព្រះពុទ្ធរតនៈពុំស្មើនឹងព្រះធម្មរតនៈពុំស្មើនឹងព្រះសង្ឃរតនៈឡើយ ពោជ័យ សូមរីករាយត្រេកអរជ្រះថ្លាចំពោះរតនៈគឺព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនា សាធុសាធុ សូមអរព្រះគុណចំពោះព្រះមហាថេរៈក៏ដូចជាអរព្រះគុណសម្ដេចអរព្រះគុណព្រះមង្គលធម្មកិច្ចដែលបានគោរពបូជាជាគណៈអធិបតីតំណាងព្រះសង្ឃនិងពុទ្ធបរិស័ទថ្វាយព្រះសកលវរីនិងគ្រឿងសក្ការៈដល់គុណព្រះសម្មាសម្ពុទ្ធប្រកបដោយបតិអនុគ្រោះប្រកបដោយបតិករុណាដោយការបូជាចំពោះគុណរបស់ព្រះសម្មាសម្ពុទ្ធ កិច្ចជាបន្តសូមអារាធនានិមន្តសម្ដេចព្រះមហាថេរៈព្រះមង្គលធម្មកិច្ចក៏ដូចជាព្រះថេរៈជួរមុខសូមនិមន្តបូជាផ្កាដែលនៅក្នុងទីចំពោះព្រះភ័ក្ត្រព្រះបដិមានិមន្តគង់និមន្តអង្គុយអញ្ជើញអង្គុយទាំងអស់គ្នាបូជាផ្កាបូជាផ្កាសូមលុតបន្លុតជង្គង់បែបស្អាតកណាលុតអត់បាច់ទេណាសូមសូមនិមន្ត ព្រះមហាថេរៈជួរមុខបានបូជាផ្កាចំពោះគុណព្រះសម្មាសម្ពុទ្ធគ្រប់ព្រះអង្គហើយបន្តទៅទៀតសូមបែរប្រភេទមកទិសខាងកើតនោះគ្រប់ព្រះអង្គដើម្បីកើតខាងនេះបាទបែរបែរបែរប្រភេទមកបែរទៅខាងបែររកព្រះអង្គសិននិមន្តសូមអធិស្ឋានណានិមន្តបាយបង្គំ3ដងម្ដងទៀតក្រុងព្រាបសាថ្មីនៅពេលដែលកាយវ័ននេះថ្លែងគុំឲ្យស្របគ្នា